ជុំនេះសួរលោកនាយដែរតាមដានសារព័ត៌មានថ្មីថ្មីនៅថ្ងៃនេះយើងនៅមានបទអន្តរកម្មមួយជុំវិញសន្ទុះនៃប្រយ័នរបស់ប្រទេសចិនដែលកំពុងមានការចៃវាយនៅតាមបណ្ដាប្រទេសមួយចំនួនជាពិសេសការទូទាត់ប្រាក់ឆ្លងដែនរវាងប្រទេសចិនជាមួយនឹងប្រទេសដៃគូនោះគេឃើញថាមានការអនុវត្តនៅការប្រើប្រាស់ប្រយ័នក៏ដូចជារូបិយប័ណ្ណរបស់ប្រទេសទាំងនោះຕົວយ៉ាងដូចជាកម្ពុជាជាដើមនាពេលបច្ចុប្បន្ននេះ អីមួយយ៉ាងវិញទៀតតំណាក់តំណងរវាងប្រទេសចិនជាមួយនៅរុស្ស៊ីនោះក៏គេសង្កេតឃើញថា95%ហើយ បានន័យថាប្រទេសទាំងពីរគឺអនុវត្តការផ្លាស់ប្តូរពាណិជ្ជកម្មគឺប្រើរូបិយប័ណ្ណរវាងប្រទេសទាំងពីរផ្ដัวតែម្ដងដោយស្ទើរតែ95%ហើយគ្មានប្រាក់ដុល្លារឆ្លងកាត់តំណែងឬក៏ពាណិជ្ជកម្មទ្វេភាគីនោះទេជុំវិញបញ្ហានេះយើងនឹងមានការបកស្រាយរបស់លោកធុនសេងហុងដែលនឹងលម្អិតជុំវិញការប្រាស្រ័យប្រយោជន៍នាពេលបច្ចុប្បន្ននេះ ជំរាបសួរលោកសេងហុងបាទបាទជំរាបសួរលោកចត្រាបាទបាទលោកសេងហុងតើមើលទៅមកដល់ពេលនេះប្រាក់យ៉ន់របស់ប្រទេសជប៉ុនហ្នឹងអាចនឹងជំនួសតម្លែងប្រាក់ដុល្លារបានទេនាពេលខាងមុខនោះបាទបាទអរគុណលោកចត្រាបាទយើងសង្កេតឃើញថាប្រហែលឆ្នាំចុងក្រោយនេះសន្ទុះនៃការປັບປ rost ប្រាក់យ៉ន់មកឃើញមានភាពប៉ះសើឡើងជាបន្តបន្តដោយសារតើកំណើនសេដ្ឋកិច្ចជប៉ុនហ្នឹងបានកើនឡើងបាទហើយនៅក្នុងប្រតិបត្តិការទូតរដ្ឋអាមធិក្នុងឆ្នាំ2022 គឺឃើញថាផលធីបនៃការទូទាត់អន្តរជាតិរវាងប្រាក់យន់នឹងបានឈានដល់2.5%ដែលក្លាយជារូបិយប័ណ្ណទូទាត់ធំទី5របស់ពិភពលោកចំណែកមុខងារជារូបិយប័ណ្ណបំរុងប្រាក់យន់នឹងមានចំនួន2.7%នៃទុនបំរុងប្រាក់បរទេសកលលោកដែលជាប់ចំណាត់ថ្នាក់ទី5ដែរក្នុងចំណោមរូបិយប័ណ្ណបំរុងពិភពលោកទាំងអស់នឹងបាទ ហើយចំណែកឯការទូទាត់នៅក្នុងការវិនិយោគវិញគាត់ត្រឹមដំណាច់ឆ្នាំ2021ហើយចំណោររញ្ញធនសរុបនៃប្រាក់យន់ដែលគ្រប់គ្រងដោយស្ថាប័នក្រៅប្រទេសមានចំនួន1.83 trillion យន់ដែលកើនឡើងប្រមាណជា25%เทียบនៅរយៈពេលដូចគ្នាកាលពីឆ្នាំ2020បាទ ហើយនៅខែឧសភាឆ្នាំ2022នេះមូលតិរូបិយវត្ថុអន្តរជាតិ IMS នឹងបានបង្កើនផលធៀបនៃប្រយ័ននៅក្នុងសិទ្ធដកប្រាពិសេសដែលគេផ្សំលេខថា SVR ពី10.92%ទៅ12.28%ដែលជាប់ចំណាត់ថ្នាក់ទី3ផងដែរបាទហើយតន្ទឹមនឹងនេះទីផ្សារប្រយ័ននៅបរតីនឹងក៏កំពុងកើនឡើងជារំដាប់ដែរលោកត្រាសបាទកិត្តត្រឹម ដំណណិតឆ្នាំ2021សមតល់នៃប្រាក់បញ្ញើប្រាក់យន់នៅក្នុងទីផ្សារក្រៅប្រទេសធំធំមានលើសពី1.5ទ្រីលានយន់ឯណោះបាទហើយនៅក្នុងឆ្នាំ2022អត្រាការប្រាក់មូលប័ត្របំលងរយៈពេល10ឆ្នាំរបស់ប្រាក់យន់នឹងមាន3%កពស់ជាអត្រាការប្រាក់សញ្ញាប័ណ្ណដែលមានរយៈពេលដូចគ្នានៅក្នុងប្រទេសអភិវឌ្ឍន៍ដូចជាអាមេរិកអញ្ចឹងជាដើមហ៎ហើយនៅត្រឹមដំណណិតឆ្នាំ2022នេះស្ថាប័នប៊ូរតេនឹងបានការកັບមូលប័ត្របំលងចំនួន3.39ទ្រីលានយន់នៅក្នុងទីផ្សារធនាគារអន្តរជាតិរបស់ចិន ដែលស្មើនឹង2.7%នៃការរក្សាទុកមូលប័ត្រអំណោលសរុបនៅក្នុងជួរទីផ្សារសញ្ញាប័ណ្ណអន្តរជាតិនឹងបាទហើយលើពីនេះទៀតប្រាក់យ៉ន់កំពុងតែកើនឡើងនៅក្នុងទ្រព្យសម្បត្តិបម្រុងរបស់ប្រទេសមួយចំនួនផងដែរនៅខែមីនាឆ្នាំ2023នេះ ធនាគារកណ្ដាលនៃប្រទេសប្រេស៊ីលបានប្រកាសថាប្រាក់យន់ក្លាយជារូបិយប័ណ្ណបម្រុងអន្តរជាតិថ្មីជាងគេទី2របស់ខ្លួនហើយនៅខែកក្ដាឆ្នាំ2022នេះធនាគារកណ្ដាលរបស់បេឡារុស្សក៏បានបញ្ថែមប្រាក់យន់ទៅក្នុងកញ្ចប់រូបិយប័ណ្ណរបស់ខ្លួនដែលស្មើនឹងប្រាក់រ៉ូនផងដែរបាទនេះគឺជាទួលេខមួយចំនួនដែលបង្ហាញថាប្រាក់យន់ហ្នឹងកំពុងតែមានសន្ទុះខ្លាំងនៅតាមបណ្ដាប្រទេសមួយចំនួនក៏ដូចជាទីផ្សារពិភពលោកដែរបាទ បាទអរគុណច្រើនលោកសេងហុងដែលបានបកស្រាយនៅចំណុចទាំងនេះជុំវិញសម្ទុះនៃប្រាក់យន់នេះផងដែរលោកសេងហុងតើមានច្រកណាទៀតទេដែលធ្វើឲ្យប្រទេសចិនអាចបញ្ជ្រាបប្រាក់យន់ចូលទៅក្នុងតំបន់ក៏ដូចជាពិភពលោកបានយ៉ាងឆាប់រហ័សនេះពេលនេះបាទបាទលោកច িত্র ាអាចគេសង្កេតឃើញថាការពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មរបស់ចិនក្នុងតំបន់និងអន្តរជាតិនោះ ក៏បានជំរុញឲ្យអាអន្តរភូមិមនុស្សវិកម្មនេះប្រតិយ័នកើនឡើងផងដែរបាទហើយយើងក៏លេចមើលនៅពីថ្មីថ្មីនេះដូចជាគំនិតដូចផ្ដោតខ្សែក្រវ៉ាត់នឹងផ្លូវរបស់ BOI នៅប្រទេសចិនហ្នឹងបានកំពុងតែផ្សព្វផ្សាយយ៉ាងឆាប់រហ័សនៅពីពេញតំបន់បាទនៅក្នុងខែវិច្ឆិកាឆ្នាំ2020នេះភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ ASEAN ហ្នឹងក៏ត្រូវបានចុះហត្ថលេខាដែលធ្វើឲ្យការជួបរួមរបស់ចិនកាន់តែស៊ីជ្រៅនៅក្នុងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មក្នុងប៉ុនការនេះនឹងនាំ ប៉ុន្តែនៅក្នុងឆ្នាំ2021ចំនួនទឹកប្រាក់នៃការទូតឆ្លងព្រំដែនរវាងចិននិងបណ្ដាប្រទេសនៅក្នុងគម្រោង BOI នឹងមានចំនួនដល់5.42ពលានយន់ឯណោះដែលស្មើនឹង14.8%នៃចំនួនសរុបនៃការទូតឆ្លងព្រំដែនក្នុងរយៈពេលដូចគ្នាបាទនៅចុងឆ្នាំ2021ចិនបានចុះហត្ថលេខាលើកិច្ចពង្រឹងបណ្ដូររូបិយប័ណ្ណជាមួយប្រទេសចំនួន22និងបានបង្កើតយន្តការទូតប៉ះយន់នៅក្នុងប្រទេសចំនួន8នៅក្នុងគម្រោង BOI ហ្នឹងបាទ ចំណែកឯកការទូតតរូបិយប័ណ្ណជា digital វិញអាគេក៏ចិនហ្នឹងក៏ជំរុញឲ្យមានការធ្វើអន្តរាគមន៍លើប្រយោជន៍ផងដែរយើងសង្កេតឃើញការទូតតាម digital បានប្រើប្រាស់ពេលវេលាខ្លីហើយមានប្រសិទ្ធភាពហើយជាងនេះទៀតទៅវាមានសមត្ថភាពឲ្យត្រូវបានគេវិនិយោគពីប្រទេសជាច្រើន បយងតាមរបាយការណ៍ស្ទុងមតិរបស់ធនាគារសម្រាប់ការតាំងទីលំនៅអន្តរជាតិនឹង BIS នឹងនៅចុងឆ្នាំ2022បើប្រទេសនឹងបានដីប្រហែលជា100បានប្រើជាលើរូបិយប័ណ្ណ Digital ដែលគេតាអនុវត្តដោយធនាគារកណ្ដាចិនគឺ PBOC នឹងបាទចាប់តាំងពីឆ្នាំ2014មកអិច្ចិននឹងបានបង្កើតទីផ្សារភ្នាក់ងារពិសេសមួយដើម្បីស្រាវជ្រាវប្រយ័ន Digital គិតត្រឹមខែកក្កដាឆ្នាំ2022នេះអិច្ចិនបានដាក់សាក់លបងប្រយ័ន Digital នៅក្នុងតំបន់ចំនួន23នៅក្នុងខេត្តទាំង15របស់ចិននឹងបាទហើយការកើនឡើងមួយទៀតនេះនៃកម្លាំងសេដ្ឋកិច្ចចិននិងការអភិវឌ្ឍនៃឆ apter ហាសនៃពាណិជ្ជកម្មបរទេសនោះក៏បានជំរុញធ្វើឲ្យការធ្វើអន្តរតូបនេកកម្មប្រយ័នហ្នឹងកើនឡើងផងដែរនៅក្នុងរបាយការណ៍មួយដែលបានបោះពុំផ្សាយក្នុងឆ្នាំ2020 ដោយធនធានគីអាមេរិកឈ្មោះមូកានាស្ទេឡៃបានប៉ាន់ប្រមាណថានៅឆ្នាំ2030នេះការវិយោគចំនួន3ទ្រីលានដុល្លារនឹងហូរចូលទៅចិនដោយបង្កើនអផុលធៀបនៃប្រាក់យន់នឹងចន្លោះពី5ទៅ10%បន្តទៀតនៅក្នុងទ្រព្យសម្បត្តិវម្រងពិភពលោកនឹងហើយវាក៏ខ្លៃជារូបិយប័ណ្ណបំរុងធំជាងគេទី3របស់ពិភពលោកដែរបន្ទាប់ពីប្រាក់ដុល្លារនិងប្រាក់អឺរ៉ូនោះបាទ បាទលោកសេងហុងទន្ទឹមនឹងការពង្រឹងខ្លួនរបស់ចិនក្នុងការនាំប្រាក់យន់ទៅទីផ្សារអន្តរជាតិនៅពេលនេះតើវាមានបញ្ហាប្រឈមដែរទេបាទសម្រាប់ប្រទេសចិននោះបាទបញ្ហាប្រឈមប្រកបជាមានលោកចត្រាបាទបច្ចុប្បន្ននិយាយឃើញថាប្រាក់ដុល្លារនៅតែឈរនៅលើទីតាំងមួយដោយរឹងមាំនៅក្នុងទីផ្សាររញ្ញធូបលោកគណៈដែលទីផ្សារប្រាក់យន់នឹងកំពុងតែធ្វើប្រតិបត្តិការនៅក្នុងទីតាំងមួយចំនួនតែបំណះហើយក៏មានចំណុចខ្វះខាតច្រើនផងដែរបាទ ទ <mí> ី1នេះប្រទេសជាច្រើននៅតែពឹងផ្អែកលើប្រាក់ដុល្លារដែលជារឿងនេះជាជារឿងដែលពិបាកក្នុងការផ្លាស់ប្ដូរហើយបច្ចុប្បន្ននេះប្រាក់ដុល្លារនៅតែគ្របដណ្ដប់លើតុនបํารងប្ដូររូបិយប័ណ្ណបរទេសហើយការទូទាត់ឆ្លងដែនខណៈដែលប្រាក់យ៉ន់ហ្នឹងក៏នៅតែមានកម្រិតទៀតជាងច្រើនដែរបាទហើយនៅចុងឆ្នាំ2020ភាគហ៊ុនរបស់ប្រាក់យ៉ន់នៅក្នុងតុនបํารងរូបិយប័ណ្ណអន្តរជាតិហ្នឹងគឺ Tiếp ជាងភាគហ៊ុនរបស់កញ្ចប់រូបិយប័ណ្ណ SDR របស់ IMF ហ្នឹងដែរ អ្វីបើការទូតទាត់ថ្លៃទំនេញជាប្រយ័ននោះបានជាច្រើនខ្លាំងក៏ដោយអំណាចនៃការកំណត់ម្លៃនេះប្រយ័ននៅតែតិចតួចនៅឡើយចំណែកឯប្រយ័ននៅក្នុងការទូតសកលវិញក៏មិនសមາມາດទៅនឹងទូរនីតិរបស់ចិនក្នុងការធ្វើពាណិជ្ជកម្មលើលើពិភពលោកបានដែរបាទ នៅឆ្នាំ2022នេះទំហំពាណិជ្ជកម្មរបស់ចិននឹងមានលឿពី42ទ្រីលានយន់ដែលស្មើនឹង20%នៃពាណិជ្ជកម្មសកលដែលវាខ្ពស់ជាងផលធៀបនៃប្រាក់យន់ដែលក្នុងទូទាត់សកលប្រហែលជា2.3%ហើយសុជនាកទាំងនេះបានឆ្លុះបញ្ចាំងថាប្រាក់យន់នឹងមានកម្រិតធំម្ល៉េះបើធៀបនឹងរូបិយប័ណ្ណជឿនចាស់ដូចជាប្រាក់ដុល្លារអញ្ចឹងបាទហើយមួយវិញទៀតគេសង្កេតឃើញថាហេតុថារចនាសម្ព័ន្ធនៃយន្តធុនឹងក្នុងការរៀបចំស្ថាប័នរបស់ចិននឹងក្នុងការធ្វើឲ្យប្រាក់យន់នឹងរីកចម្រើននិងរី្សា នោះដើមមានចំណុចខ្វះខាតច្បាស់ច្បាស់បាទដោយវិនិច្ឆ័យទៅលើស្ថានភាពនៃការប្រព័ន្ធទូទាត់ប្រាក់ឆ្លងដែននឹងគិតត្រឹមរំលាច់ឆ្នាំ2022នេះស្ថាប័នចិននឹងបរទេសជាង1300បានជួបដែលផ្ទွာឬបរាយជាមួយនឹងប្រព័ន្ធទូទាត់ឆ្លងប្រដែននឹងថ្នាក់ដែលមានវិសាលភាពនៃសេវារបស់សង្គមសម្រាប់ទូរគមនីកមរអាណិទ្ធិអន្តរជាតិដែលយើងហៅកាត់ថាស្វីសនោះបានគ្របដណ្ដប់ជាង200ប្រទេសនឹងដែនដីឯនោះបាទដោយផ្ដល់នូវសេវាកម្មដល់ស្ថាប័នរអាណិទ្ធិជាង11,000ស្ថាប័ននៅលើ គុំលាតគឺឆ្ងាយមែនទែនបាទហើយលើពីនេះទៀតនោះអត្រាប្រប្រាស់នៃកិច្ចព្រមព្រៀងបដោរុបៃបានចិននឹងនៅមិនទាន់មានក្បុសនោះទេបាទហើយអត្រាប្រប្រាស់ចាក់ស្ដាយមានត្រឹមតែប្រហែលប្រមាណជា10%នៃកិច្ចព្រមព្រៀងឲ្យបដោរុបៃបានចិនតែប៉ុណ្ណោះបាទមួយទៀតបាទគេសង្កេតឃើញថាភៀបចាស់ទុំនិងភៀបបើកចំហនៃទីផ្សាររញ្ញធនរបស់ចិននឹងនៅតែមានចំណុចខ្វះខាតហើយកម្រិតនៃការបើកចំហទីផ្សាររញ្ញធននោះនៅមានកម្រិតទៀតយោងតាមទិន្នន័យពីអង្គការសម្រាប់កិច្ចសហប្រតិបត្តិការសេដ្ឋ អាសំទុះនៃការរត់បន្ទឹងកាវយុផ្ទល់បែរថា SRI របស់ចិនគឺមានត្រឹមតែប្រមាណ0.21ដែលជាកម្រិតរបស់ប្រទេសដែលមានកម្រិតនៃការទទួលបត្តនឹងដោយគួសសមដែរបាទហើយជាពិសេសនោះសំទុះកម្រិតនៃវិស័យរញ្ញធននោះគឺស្មើនឹង0.305ដែលកពស់ជាងមជ្ឈមភាពរបស់0.3របស់ OECD ដែលបានកំណត់បាទហើយនៅក្នុងឆ្នាំ2020នេះសំទុះនៃការបើកចំហផ្នែករញ្ញធនរបស់ចិននឹងគឺមានប្រមាណជា0.16គឺទីតាំងមួយនៃ ប្រទ e -e ouais េសអភិវឌ្ឍដូចជាអង់គ្លេសនិងអាមេរិកជាដើមជាជារួមបានេថាសន្ទុះនៃការការចាយវាយរបស់ប្រជាជនគឺមានទាបជាងប្រទេសបណ្ដាប្រទេសអភិវឌ្ឍឯច្រើនអ៊ីចឹងដែរបាទហើយមួយទៀតនោះគេសង្កេតឃើញថាយន្តការនៃការគ្រប់គ្រងប្រជាជននៅក្រៅប្រទេសក៏ដូចជាទីផ្សារក្រៅប្រទេសនោះគឺមិនទាន់មានការអភិវឌ្ឍនៅឡើយទេដោយសារតែគណៈនាយរដ្ឋមន្ត្រីប្រជាជននោះมันទាន់ត្រូវបាត់បង់ពេញលិញហើយការគ្រប់គ្រងប្រជាជននៅបរទេសនោះគឺពិចច្រើនតាមរយៈផ្នែកចក្រភពប្រទេសតែម្ដងបាទ ហើយអត្រាពាណិជ្ជកម្មរដ្ឋធំរបស់ចិននឹងបានធ្វើឲ្យមានការលំបាកក្នុងការពង្រីកប្រយ័ន្នដើម្បីបំពេញតម្រូវការទីផ្សារបរទេសមកលើពីនេះផលិតផលរញ្ញវត្ថុនៅក្រៅប្រទេសរបស់ប្រយ័ន្ននឹងមិនទាន់មានច្រើនទេសាច់ប្រងៃស្រួលនៃផលិតផលរយៈពេលខ្លីនៅក្នុងវិស័យមកក៏មិនខ្ពស់ដែរហើយការខ្វះខាតភាពជំរុញនៃផលិតផលរយៈពេលវែងនឹងក៏មានការកើនឡើងផងដែរបាទហើយហើយបន្ថែមពីនេះទៀតនោះសង្គ្រាមពាណិជ្ជកម្មក៏ដូចជាលទ្ធិឯកតោពាគីឬក៏លទ្ធិគំពីពាណិជ្ជកម្មដោយបណ្ដាប្រទេសលោកខាងលិចនោះ ក៏បានធ្វើឲ្យទំនុកចិត្តរបស់អ្នកវិនិយោគលើសេដ្ឋកិច្ចចិននិងប្រាក់យន់នឹងចុះខ្សោយទៅតាមនឹងផងដែរបាទបាទស្របពេលដែលបញ្ហាប្រឈមរបស់ប្រទេសចិនមាននៅក្នុងការពង្រីកខ្លួនដល់ប្រាក់យន់នៅក្នុងទីផ្សារអន្តរជាតិពេលនេះ លោកផ្សេងផងតើចិនមកដល់ពេលនេះកំពុងធ្វើអ្វីដែរដើម្បីរោគជ្រកផ្លូវនាំប្រយោជន៍របស់ខ្លួននឹងឲ្យកាន់តែមានសន្តិសុខខ្លាំងខ្លាថែមទៀតនោះបាទជារួមការធ្វើអន្តរទ ූප នីកម្មប្រយោជន៍នឹងអាចសម្រាប់បាននូវការអភិវឌ្ឍបន្ថែមទៀតឬយ៉ាងណានោះគឺវាអាស្រ័យទៅលើថាតើចិននឹងអាចរ사ការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយនិរន្តរភាពឬក៏អភិវឌ្ឍអតិបរិញធុរកក្នុងស្រុកនឹងបរទេសនឹងបានដល់កម្រិតណាអញ្ចឹងណា ហើយរឿងដែលសំខាន់នោះគឺការដំឡើងនោះគឺការកែលម្អប្រព័ន្ធន និងផងដែរបាទហើយទន្ទឹមនឹងនេះការធ្វើឲ្យបភាសាឡើងបន្ថែមទៀតនៃមុខងារនៃការវិតម្លៃនិងតុនបំរុងរបស់ប្រាយ័ននឹងក៏ជាផ្នែកមួយដែរបាទបើយើងធីបជាមួយនឹងវិស័យពាណិជ្ជកម្មឲ្យកម្រិតនៃអន្តរភពប ني កម្មប្រាយ័ននៅក្នុងវិស័យរដ្ឋធុគឺនៅទៀបបាទនៅទៀបមែនតើដែលយើងទីមទាឲ្យមានការកែលម្អបន្ថែមទៀតនៃការវិតម្លៃនិងមុខងារបំរុងរបស់ប្រាយ័ននឹងឲ្យអភិវឌ្ឍបន្ថែមទៅលើទីផ្សារក្រៅប្រទេសសម្រាប់ការទូតជាប្រាយ័នអញ្ចឹងជាដើម ហើយលទ្ធផលពីទីទៀតនោះគឺថាចិនក៏ត្រូវតែធ្វើឲ្យប្រសើរឡើងផងដែរនៅយន្តការនៃការគ្រប់គ្រងប្រយ័ន្ននៅក្នុងទីផ្សារបរទេសទាំងតាមរយៈពាណិជ្ជកម្មក៏ដូចជាវិធានការផ្សេងផ្សេងដូចជាកិច្ចប្រំព្រៀងបដូររូបិយប័ណ្ណកិច្ចប្រំព្រៀងវិញ្ញោគនិងការវិញ្ញោគលើមូលនិធិទ្រពសម្បត្តិសាធារណៈហើយក៏ជំរុញឲ្យមានការអភិវឌ្ឍនឹងការបើកទីផ្សារក្នុងរាជធានីក្នុងស្រុកផងដែរបាទ ជាពិសេសនោះចិនត្រូវតែពង្រឹងនៅទងហុំទីផ្សារអរញ្ញធិក្នុងស្រុកដើម្បីបង្កើនផលិតផលអរញ្ញធិនោះពង្រឹងនឹងបណ្ដាញវិនិយោគរបស់ខ្លួននឹងធ្វើឲ្យប្រសើរឡើងនូវអាស័យប្រាក់ងាយស្រួលនៃទីផ្សារអរញ្ញធិជាពិសេសលើប្រយ័នហ្នឹងបាទកราวពេលនេះគេក៏ត្រូវពង្រឹងនឹងការកាពីនឹងគ្រប់គ្រងហានិភ័យនៃអន្តរភិវុពាណិកម្មប្រយ័នហ្នឹងនៅក្នុងដំណើរការនេះគឺត្រូវតែតបភ្ជាប់រវាងទីផ្សារក្នុងស្រុកជាមួយនឹងទីផ្សារអន្តរជាតិ ដែលនឹងកើនឡើងហើយលំហូរនិមូលធនរយៈពេលខ្លីឆ្លងកាត់ប្រមដែននោះក៏ចាំបាច់ត្រូវតែមានភាពប្រសើរជាងមុនដែលទីមទីឲ្យមានការពង្រឹងនៅគ្របខ័ណ្ឌដោយប្រយ័ត្នប្រយាយមិនផុតជាពិសេសទៅលើលំហូរមូលធនឆ្លងប្រមដែននេះបាទបាទអរគុណច្រើនលោកធុនសេងហុងចំពោះការធ្វើបតអន្តរាគមជុំវិញសន្ទុះប្រយោជន៍នេះពេលនេះបាទសូមអរគុណ